អឺជំរាបសួរអឺបងប្អូនទាំងអស់គ្នានេះខ្ញុំបង្ហាញក្បាលប្រេរបស់ Panasonic sub ប្រភេទ sub 100វ៉ាត់ណាហើយមានអឺvolume ហើយនេះកន្លែង CD បាទហើយនេះកន្លែង function select mode របស់ក្បាលប្រេហ្នឹងណាប្រេហើយមាន DVD បាទហើយនេះខ្ញុំចាំមើលខាងក្រោយបាទខាងក្រោយយើងមាននេះ model របស់វាគឺ SA MT3 បាទបាទហើយនេះកន្លែង analog port បាទនេះ video out របស់ DVD ហើយនេះគឺជាច្រក system ខ្សែ system ពី sub មកប្រេចាក់ហ្នឹងបាទហើយខាងក្រោយហើយនៅខាងក្រោមផ្ទាំងរបស់ម៉ាស៊ីនគឺស្អាតបាទនៅថ្មីស្អាតបាទបើសិនយើងទិញបាន sub វាមកយើងដាក់បាទយើងដាក់គុំចូលគ្នាមកគឺប្រើ